ជម្រាបសួរពុកម៉ែបងប្អូន ចាចិត្តដល់ចូលឆ្នាំខ្មែរហើយតោះមករៀនធ្វើរំយោលចា3តង់ជាមួយនឹងនាងខ្ញុំចាសម្រាប់រំយោល3តង់នេះយើងធ្វើអឺ3របៀប3កលៈចាមានក្រង9គ្រាប់7គ្រាប់និង5គ្រាប់អាគ្រាប់ការៈចាដើម្បីឲ្យរំយោលយើងបានបដិញគ្នាចាឥឡូវនេះមកមើលរបៀបធ្វើទាំងអស់គ្នាចាឥឡូវយើងដោតខ្សែអំបោះខ្ញុំដោតខ្សែអំបោះហើយឯងចាខ្សែអំបោះនេះជាមួយនឹងម្ជុលខ្លីធម្មតាយើងអ្នកគ្នាចាហើយយើងគួចខ្សែអំបោះនេះយើងគួចមិនបាច់ដាក់ក្របអង្កាំទេដោយសារផ្កាយើងពេលដែលយើងទាញចូលខ្សែអំបោះទៅលឹបតំណភក់តំណអំបោះបាត់ហើយអញ្ចឹងមិនបាច់ដាក់ខ្សែកម្មទេអត់មិនដាក់ក្រុមកម្មទេច្រឡំបើដាក់ក៏បានមិនដាក់ក៏បានដែរតែយើងខ្ញុំអត់បានដាក់អីចាហើយយើងដោតមកដោតឲ្យធ្លុះដល់តងផ្កាដើម្បីទប់លំនឹងឲ្យចំកដាលចាហើយខ្សែអំបោះនេះកាត់កាត់ដល់ហើយកាត់របៀបកាត់ខ្ជិលណាអ្នកនេះចាយើងដោតផ្កាហើយយើងដាក់សតបផ្កាស្នេហ៍យើងហ្នឹងពីពីសតបចាដើម្បីឲ្យមើលមើលឃើញកឆាញ់ស្អាតចាចាអញ្ចឹងមកហើយនាងខ្ញុំក៏បន្ថែមនៅក្រប CK ហ្នឹងមកក្របទៀតក្របពីលើសតបដើម្បីឲ្យរំលេចពណ៌មាសមាសដោយសារមាសឥឡូវរៀងឡើងថ្លៃអញ្ចឹងយើងដាក់មាសនៅលើរំយោលភួងត្មងទៅចាហើយអឺ9គ្រាប់នេះខ្ញុំត្រង់ហើយហើយចា7គ្រាប់ក៏ហើយដែរចានៅសល់តា5គ្រាប់ចា5គ្រាប់នេះនឹងខ្ញុំធ្វើវីដេអូជូនអ្នកនរគ្នាបន្តិចទៅដោយសារអឺមានបងប្អូនមួយចំនួនគាត់សួររបៀបធ្វើរំយោល3តង់ដែរចាហើយថ្ងៃនេះអឺក៏មកចែកជូនអ្នកនរគ្នាចានេះប្រភេទផ្កាស៊ីប្រេរដងខ្ញុំធ្វើផ្កាស៊ីប្រេពណ៌ឈូកស្រាលតែថ្ងៃនេះរៀងដិតបន្តិចចាយករៀងពណ៌ដិតបន្តិចដើម្បីឲ្យមើលទៅឃើញរៀងឆ្វាតឆ្វាតចាពណ៌រៀងលះលះចាស៊ីប្រេនេះយើងយករីកល្អចារីកល្អមើលទៅឃើញកឆាញ់ស្អាតណាបងប្អូនអើយចាអឺនិយាយទៅសម្រាប់ភួងនីមួយនីមួយរំយោលអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាស្រឡាញ់ឯងមានរំយោលបែបធម្មតារំយោល2តង់រំយោល3តង់អីចឹងណាចាហើយបងប្អូនស្រឡាញ់ម៉ូតណាក៏ធ្វើម៉ូតហ្នឹងទៅថ្ងៃនេះអឺនាងខ្ញុំក៏បានមកចែករំលែក3តង់ឲ្យបងប្អូនផ្លែអារម្មណ៍ខ្លះសម្រាប់ធ្វើនៅបុណ្យចូលឆ្នាំខ្មែរខាងមុខនេះចាឥឡូវនេះខ្ញុំក្រងរួចអើរួចរាល់ហើយចាយើងធ្វើរំយោលរួចរាល់ហើយឥឡូវនេះចាប់ដើមយកមកចងចាចងយើងដាក់អឺរំយោលតង់ទី1ហ្នឹងគឺយើងដាក់គ្រាប់ផ្កាដែលមាន9គ្រាប់ហ្នឹងណាចា3 3ខ្សែចា3ខ្សែនេះយើងយកមកតម្រឹមឲ្យស្អាតមើលថាស្មើគ្នាល្អហើយយើងចាប់ដើមគួចយកត្មងចាហើយគួចហ្នឹងខ្ញុំយកម្ជុលខ្លីហ្នឹងរៀងឆ្កឹះខ្សែអំបោះចេញពីអឺដៃយើងតិចទៅដោយសារយើងគួចដើម្បីឲ្យខ្សែអំបោះហ្នឹងកឹបទៅលើអឺកន្លែងកឹបនៅលើក្បាលផ្កាឲ្យល្អចាឥឡូវយើងចាប់ដើមដាក់តង់ទី2តង់ទី2នេះយើងក្រង7ខ្សែហើយយើងដាក់ផ្កាស្នៃយើង7គ្រាប់ដែរ7គ្រាប់ហើយនឹង7ខ្សែចាយើងដាក់ពីលើមកចាដាក់រុំរុំជុំវិញណាចាយើងរុំដូចខ្ញុំបង្ហាញជូនអញ្ចឹងបងប្អូនអើយនិយាយទៅបើយើងបានមើលវីដេអូនាងខ្ញុំហើយនៅតិចនិចតិចតិចហ្នឹងគឺយើងក្រងបានស្អាតហើយចាយើងតង់ទី2នេះយើងត្រូវមើលដែរមើលឲ្យស្មើគ្នាណារៀងវែងរៀងខ្លីដោយសារផ្កាខ្មែរយើងនេះផ្កាគ្រាប់អត់ស្មើគ្នាមានគ្រាប់ខ្លះតូចគ្រាប់ខ្លះធំអញ្ចឹងពេលដែលយើងក្រងជាខ្សែទៅ7គ្រាប់7គ្រាប់ដូចគ្នាគ្រាប់ខ្លះធំទៅក៏រៀងរៀងវែងជាងតិចទៅគ្រាប់ខ្លះតូចទៅក៏រៀងខ្លីជាងតិចទៅយើងមើលខ្លួនឯងទៅយើងសេរីមើលថាស្មើគ្នាស្អាតនៅឲ្យឲ្យលិចកដាលបន្តិចមកចាឲ្យដឹងថាមានតង់ចានេះតង់ទី1ចាហើយតង់ទី2នេះយើងដាក់ឲ្យលើបន្តិចចាដូចរូបខ្ញុំបង្ហាញជូនអញ្ចឹងហើយបានយើងគួចចាយើងគួចហ្នឹងយើងមូខ្សែអំបោះឲ្យខ្លាយជាម្ដុំសិនយើងមូខ្សែអំបោះខ្លាយជាម្ដុំហើយចាំយើងគួចយោលយើងគួចបែបដូចខ្ញុំអញ្ចឹងគឺបើបើគៀកនឹងក្បាលផ្កាកុំឲ្យធ្លាក់ខ្សែអំបោះខ្លាំងពេកទៅធ្លាក់ខ្សែអំបោះខ្លាំងពេកយើងចងទៅលើភួងហ្នឹងគឺភួងយើងអត់បានណែនល្អទេចាអញ្ចឹងយើងធ្វើមិនឲ្យបានគៀកនឹងក្បាលផ្កាមែនតើអញ្ចឹងយើងខ្ញុំជ្រើសរើសយកមកជុលខ្លីហ្នឹងឆ្កឹះខ្សែអំបោះចាមកដាក់បានគៀកចាពេលដែលយើងចងនេះបានតង់ទី2ហើយនៅសល់តង់ចុងក្រោយតង់ទី3 ចាតង់ទី3ហ្នឹងគឺយើងប្រើផ្កាស្នេហ៍យើង5គ្រាប់ហើយចំនួន10ខ្សែចាដើម្បីរុំជុំវិញតង់ទី2ហ្នឹងណាចាហើយយើងដាក់តរៀបគ្នាជុំវិញរំយោលយើងតង់ទី2ហ្នឹងចាតរៀបជុំវិញរហូតតទៅពេញចាទៅពេញហើយបានយើងគួចចាដូចខ្ញុំចឹងឥឡូវចេញតង់ឃើញទេបងប្អូនហើយរំយោលនេះបងប្អូនចង់ដាក់ផ្កាស៊ីប្រេក៏បានបងប្អូនចង់ដាក់ផ្កាស្បៃរឿងក៏បានបងប្អូនចង់ដាក់ផ្កាតង្ហ៊ូក៏បានដែរអត់ជាបញ្ហាអីទេឲ្យតែយើងអឺធ្វើ3តង់ចឹងរំយោលក្រោមបងប្អូនចង់ដាក់ផ្កាអីក៏បានដែរតែចំនួនគ្រាប់ដែលយើងដាក់ហ្នឹងគឺត្រូវតែចន្លោះគ្នា2គ្រាប់2 2គ្រាប់អញ្ចឹងចានេះរំយោល3តង់យើងបានធ្វើរួចរាល់ហើយចាប៉ុណ្ណេះបងប្អូនអាចក្រងភួងស្អាតស្អាតសម្រាប់ឱកាសចូលឆ្នាំខ្មែរខាងមុខនេះបានដែរឃើញទេបងប្អូនចាហើយបើសិនជាបងប្អូនចង់ចេះរៀននៅម៉ូដអឺរៀនក្រងដបងឬក៏ម៉ូដថ្មីថ្មីអាចជាន់ក្រុម Telegram ខាងលើបាននាងខ្ញុំដាក់អឺអឺក្រុម Telegram នៅខាងលើបងប្អូនជាន់ក្រុមហ្នឹងទៅអឺបន្តិចទៀតនាងខ្ញុំនឹងមានដាក់វីដេអូបង្រៀនភួងតូចភួងធំភួងកណ្ដាលរបៀបធ្វើម៉ូដផ្សេងផ្សេងនៅក្នុងក្រុម Telegram នឹងងាយស្រួលបងប្អូនដែលគាត់អឺជាន់ក្រុមហ្នឹងទៅគាត់ចង់ចេះគាត់អាចមើលបានចាហើយរំយោលរបស់យើងក៏បានរួចរាល់ហើយចាអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តការស្នេហ៍ចាហើយក៏អរគុណដែលបងប្អូនតែងតែគ្រប់គ្រងនាងខ្ញុំចាជម្រាបលា។